បតីពុកដែលជាផលិតផលសាច់បតីប្រភេទសាច់បតីអូហ្គានិកស្របតាមកម្រិតស្តង់ដា ISO 2000 2018ត្រូវបានបង្ហាញមុខលើទីផ្សារជាផ្លូវការដោយអ្នកជំនាញបានបង្ហាញពីគុណភាពខ្ពស់អនាម័យនៃម្ហូបអាហារដើម្បីបម្រើដល់ប្រជាពលរដ្ឋឲ្យមានសុខភាពមាំមួនគណៈម្ចាស់ក្រមហ៊ុនថានេះជាឱកាសបានរួមចំណាយអភិវឌ្ឍជាមួយរដ្ឋាភិបាលកម្ពុជានឹងការជំរុញឲ្យប្រទេសជាតិកាន់តែរីកចម្រើនបន្ថែមទៀត តាមរយៈពិធីសម្ពោធជាផ្លូវការនៅផ្សារម៉ាក្រូរិទ្ធនីភ្នំពេញដែលបានធ្វើឡើងក្រោយវត្តមានលោកអុកញ៉ាថងសរ៉ាត់នាយកប្រនបត្តិក្រុមហ៊ុនប៉តិពុកនិងលោកចំទៀវទៀវធីតាលោកអុកញ៉ាថងសរ៉ាត់បានមានប្រសាសន៍ថាមូលហេតុដែលលោកដាក់ឈ្មោះផលិតផលប៉តិពុកគឺជាការបង្ហាញនៃការដឹកគុនដ៏ធំធេងចំពោះថ្នាក់ដឹកនាំរដ្ឋរដ្ឋាភិបាលកម្ពុជាហើយក្រុមហ៊ុនរបស់លោកអុកញ៉ាក៏បានខិតខំផលិតម្ហូបអាហារនេះឡើងដើម្បីឲ្យស្របទៅនឹងគោលគំនិតថា ចង់ឲ្យកម្ពុជាក្លាយជាប្រទេសផលិតដើម្បីប្រគល់ប្រជែងក្នុងស្រុកផងនិងពិភពលោកផងលោកអង្ညာថោងសរ at បានកំពុងខិតខំខ្លាំងណាស់ពីព្រោះមុខរបរធ្វើសាច់ប៉តេនេះមានការហត់នឿយណាស់ដោយត្រូវក្រោកធ្វើតាំងពីម៉ោង2រំលងអធ្រាត្រមកម្លេះគណៈធៀបផ្សំគឺមានតែពីមុខបំណោះគឺសាច់នឹងអំបល តាមបីផ្ដាល់ជូនបងប្អូនប្រជាពលរដ្ឋទទួលបាននូវម្ហូបអាហារមានគុណភាពល្អសុខភាពល្អដោយក្មេងៗមានអាយុចាប់ពី8ខែឡើងទៅដល់វ័យចាស់ជរាអ្នកជំងឺអាចពិសារបានទាំងអស់ហើយថែមទាំងមានកម្លាំងមាំមួនសុខភាពល្អផងដែរប្រភេទសាច់បាតេ organic គឺលំមាក់ធ្វើណាស់ដោយសារมันមានសារធាតុរក្សាការពីมันដាក់ថ្នាំជំនួយឲ្យស្វិតដែលនាំឲ្យខូចសុខភាពនោះទេដូច្នេះសាច់បាតេពុកនេះ គឺធានាថាធម្មជាតិ100%ដោយសារតែប្រភពដើមចំបងនៃសាច់ឈូកគឺជ្រើសរើសចាញ់ពីអ្នកចិញ្ចឹមតាមជំននបត្តិការទទួលទានប្រទេសពុកគឺមានរសជាតិឆ្ងាញ់ផ្លែសុខភាពល្អ bmod ណអ្នកខ ساوي មានធម្មបុលខ្លាំងខ្លាដោយសារងាយស្រួលក្នុងការរំលាយអាហារបានលឿននិងមិនមានសារធាតុអ្វីដែលធ្វើឲ្យប៉ះពាល់ដល់រាងកាយរបស់យើងនោះទេលោកអញ្ញាថងសរាតបានសង្កត់ធនថាជាគោលដៅចំបងនៃជំរាមដំបងរបស់ក្រុមហ៊ុន បកតីព si đó so so đa ុកគឺលោកអង្គញាបានលើកបង្ហាញពីចក្ខុវិស័យដ៏ជ្រម្រៅដោយផ្ដោតសំខាន់លើការពង្រឹងទីផ្សារនៅក្នុងស្រុកជាមុនសិនដើម្បីឲ្យប្រជាពលរដ្ឋខ្មែរទទួលបានបាននៅអាហារគុណភាពល្អសម្រាប់សុខភាពល្អបើកាលណាសុខភាពប្រជាពលរដ្ឋល្អយើងនឹងមានកម្លាំងបញ្ញាវៀងវៃក្នុងការជំរុញឆ្เรញដល់ការអភិវឌ្ឍប្រទេសជាតិយើងជំមានបន្ទាប់នឹងនាំទៅកាន់ទីផ្សារអឺរ៉ុបអាមេរិកហើយបន្ទាប់មកក៏ដាក់គោលដៅទៅកាន់ពិភពលោកតែម្ដងតាមរយៈការធ្វើ អយកកដូចដុំតករួចអាចបញ្ជូនទៅក្រៅប្រទេសក្នុងការថែទាំគុណភាពល្អដូចគ្នាដែលអាចមានរយៈពេល6ខែទៅមួយឆ្នាំប៉ន្តែពុកមិនត្រឹមតែផ្ដល់គុណភាព មហបអាហារដល់ការបរិភពប៉ុណោះទេប៉ុន្តែក៏បានផ្ដោតឱកាសការងារជូនដល់ប្រជាកសិករជាអ្នកចិញ្ចឹមជ្រូកបង្កើនឱកាសការងារកាន់តែច្រើនដល់ប្រជាពលរដ្ឋដើម្បីរួមចំណាយដល់កម្ពុជាឲ្យក្លាយជាប្រទេសផលិតនិងរួមចំណាយជាមួយរដ្ឋអភិបាលកម្ពុជាក្នុងការអភិវឌ្ឍប្រទេសជាតិកាន់តែរីកចម្រើនជាពិសេសគឺឧត្តមភាពជាតិពេលកម្ពុជាមានផលិតផលគុណភាពខ្ពស់ដែលអន្តរជាតិទទួលស្គាល់ពីគុណតម្លៃរបស់ផលិតផលកម្ពុជាយើង រយៈប្រតបត្តិក្រុមហ៊ុនរូបនេះបានអះអាងតិថាជាមួយនឹងការទទួលបានការគ្រប់គ្រងយ៉ាងច្រើនពីសណ្ឋាប្រជាពលរដ្ឋក្នុងស្រុកលោកក៏បានបង្ហាញក្តីរំភើបដែរថាសម្រាប់ប៉តិពុកនឹងអាចនាំយកទៅលក់នៅទីផ្សារអឺរ៉ុបអាមេរិកនិងបន្តទៅកាន់ទូទាំងពិភពលោកថែមទៀតដើម្បីឲ្យបរទេសអាចភ្លក់រសជាតិប៉តិដែលមានរសជាតិឆ្ងាញ់និងជាផលិតផលរបស់ខ្មែរពិតនឹងចង់ឲ្យបរទេសកាន់តែស្គាល់ពីកម្ពុជាកាន់តែច្រើនបន្ថែមទៀតតាមរយៈប៉តិពុកនេះ ចំពោះការណែនាំប្រើប្រាស់ពីអ្នកជំនាញបរទេសព hot កំណត់ត្រឹមម៉ោង12យប់បន្ទាប់ពីបំពងរួចក្នុងថ្ងៃទី1វិសាសអំឡុងពេលណែនាំនេះដើម្បីធានាទាំងគុណភាពនិងរសជាតិដើមប៉ុន្តែករណីភៀវចង់ຕົកយូរជាងនេះពេលទិញទៅភ្លៀមត្រូវដាក់ក្នុងទូតកសុនបញ្ជាក់ដែរថានៅក្នុងពិធីសម្ពោធលក់បតេប៉ុកនេះគឺបានផ្គត់ផ្គង់យ៉ាងពិសេសដល់អ្នកដែលនិយមទទួលទានបតេនេះដោយរាល់ការជិវបតេនេះ ចំនួនគណៈគីឡូនឹងទទួលបានអាកាសបងវលកង1ដើម្បីទទួលបានរង្វាន់ដូចជាម៉ូតូ Honda 023ទូតកោ Samsung ថាវិការស្រាប៊ីហានិកែនភេតជ្ជៈ Coca-Cola អង្គបការម៉ាលីសលេខ1ទឹកខ្មុំព្រី11000ដុល្លារនិងរង្វាន់ផ្សេងផ្សេងទៀតដែលសរុបថាវិការរហូតដល់200000ដុល្លារសហរដ្ឋអាមេរិក